ចៅចិត្តជាតួអង្គឯកក្នុងរឿងកុលាបប៉ៃលិនតើចៅចិត្តមានគុណសម្បត្តិអ្វីខ្លះសម្រាប់យុវជនយើងយកតម្រាប់តាមចូលពន្យល់និងលើកឧទាហរណ៍មកបញ្ជាក់សេចក្តីអធិប្បាយអក្សរសិល្បជាកញ្ចក់ឆ្លុះបញ្ចាំងពីទិដ្ឋភាពនៃសង្គមដែលបានលើកបញ្ហារបស់មនុស្សមកចោទនិងដោះស្រាយតាមសិល្បវិធីរបស់អ្នកនិពន្ធទោះបីជាអ្នកនិពន្ធលើកយកតួអង្គទេវៈសត្វរុក្ខជាតិតួអង្គឯកតួអង្គរងរំរាកក្តីហើយតួអង្គទាំងនេះសុទ្ធតែបង្ហាញពីរឿងរ៉ាវមនុស្សទាំងអស់ប៉ុន្តែក្នុងចំណោមតួអង្គខាងលើនេះគេឃើញតួអង្គឯកមានគុណសម្បត្តិច្រើនជាងគេព្រោះមានសកម្មភាពច្រើនបានធ្វើនៅអំពើល្អមានសិលធម៌គុណធម៌សមត្ថភាពពិសេសទាំងផ្លូវកាយទាំងផ្លូវចិត្តប្រសើរក្រៃលែងធ្វើឲ្យអ្នកអានអ្នកទស្សនាមហាជនមានចំណុកចិត្តយកតម្រាប់តាមគ្រប់គ្នាដោយបានមើលឃើញពីតម្លៃរបស់តួអង្គឯកបែបនេះហើយទើបមានមិត្តមួយលើកឡើងថាចៅចិត្តជាតួអង្គឯកក្នុងរឿងកុលាបប៉ៃលិនតើចៅចិត្តរមានគុណសម្បត្តិអ្វីខ្លះដល់យុវជនចំនួនក្រោយដើម្បីជាជំនួយឈានដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែមានន័យស៊ីជម្រៅច្បាស់លាស់យើងត្រូវស្វែងយល់អត្ថន័យនៃពាក្យតួអង្គឯកនិងគុណសម្បត្តិជាមុនសិនពាក្យតួអង្គឯកមានន័យថាតួអង្គសំខាន់ជាងគេហើយមានសកម្មភាពវិជ្ជមាននៅក្នុងរឿងចំណែកពាក្យគុណសម្បត្តិសំដៅលើលក្ខណៈល្អប្រសើររូបសម្បត្តិចរិយាសម្បត្តិវិជ្ជាសម្បត្តិដូចនេះប្រធានមានន័យថាចៅចិត្តជាតួអង្គសំខាន់ជាងគេក្នុងរឿងមានសកម្មភាពវិជ្ជមានប្រកបដោយលក្ខណៈល្អប្រពៃសម្រាប់យុវជនយកតម្រាប់តាមពិតមែនជាការពិតណាស់មនុស្សយើងដែលរស់នៅក្នុងសង្គមតែងតែត្រូវការសេចក្តីសុភមង្គលកិត្តិយសថ្លៃថ្នូររុងរឿងក្នុងជីវិតជាធម្មតាដើម្បីបានសម្រេចនៅបំណងខាងលើនេះទាល់តែមនុស្សគ្រប់រូបមានសម្បត្តិ4ប្រការគឺរូបសម្បត្តិចរិយាសម្បត្តិវិជ្ជាសម្បត្តិនិងទ្រព្យសម្បត្តិប៉ុន្តែសម្បត្តិទាំង4ខាងលើនេះគេតែងឃើញថាមានបុគ្គលខ្លះមានល្អគ្រប់ចំណុចខ្លះទៀតមិនទាន់មានគ្រប់ចំណុចនៅឡើយផ្អែកតាមដំណើររឿងកុលាបប៉ៃលិននិពន្ធដោយលោកញុកថែមយើងឃើញថាចៅចិត្តជាតួអង្គឯកនៅក្នុងរឿងមានលក្ខណៈសម្បត្តិគុណសម្បត្តិដូចជាទី1ចិត្តមានរូបសម្បត្តិសុខភាពល្អកម្លាំងមាំមួនទោះបីជាចៅចិត្តស្គមប៉ុន្តែគេមានកម្លាំងមាំមួនអាចធ្វើការងារជាកម្មករជីកត្បូងបានដូចមនុស្សដទៃទៀតបានមនុស្សដទៃទៀតគេទ្រាំធ្វើការបានយ៉ាងណាឯខ្ញុំបាទគង់តែធ្វើបានដូចគេដែរទៀនប្រុសមនុស្សដែលកើតមកក្នុងលោកសន្និវាសយើងនេះមិនប្រកាន់ការស្រាលស្រួលទេខ្ញុំបាទមិនដែលគិតដូច្នេះទេការបើខ្ញុំបាទមានកម្លាំងខ្ញុំបាទនឹងខិតខំធ្វើការរៀបនោះទោះបីធ្ងន់ក្តីស្រាលក្តីសម្ដីនេះបានសេចក្តីថាចៅចិត្តជាមនុស្សមានកាយសម្បទាគ្រប់គ្រាន់អាចបំពេញការងារផ្សេងទៀតបានលើសពីនេះទៀតចិត្តមានចរិយាសម្បត្តិស្លូតបូតសុភាពរៀបសារគួរឲ្យស្រឡាញ់ចូលចិត្តរាប់អានក្រុមកម្មករជាពិសេសចៅហ្វាយនីលោកលួងរតនសម្បត្តិតែម្ដងដែលលោកពេញចិត្តពីអាការៈរបស់ចៅចិត្តតាំងពីថ្ងៃបានឃើញពីដំបូងមកម្លេះជាងនេះទៅទៀតចៅចិត្តជាមនុស្សចេះតស៊ូព្យាយាមអត់ធន់ចំពោះការងារជាងកម្មករជីកត្បូងនៅជាមួយលោកលួងរតនៈនៅប្រប៉ៃលិនទោះបីជាទីកន្លែងនោះគេមិនធ្លាប់រស់នៅពីកំណើតក៏ដោយក៏ចៅចិត្តចេះតស៊ូជាមួយការងារមិនថាធ្វើនៅក្រោមកម្ដៅថ្ងៃភ្លៀងផ្គរយុវជនកំឡោះរូបនេះមិនដែលត្អូញត្អែឡើយចិត្តធ្វើការងារតាំងពីជាកម្មករសាមញ្ញរហូតដល់ក្លាយជាអ្នកកាន់កាប់បញ្ជីត្បូងជំនួសលោកលួងរតនៈទៀតលើសពីនេះចៅចិត្តជាមនុស្សមានភាពស្មោះត្រង់ជាមួយចៅហ្វាយនីប្រកបការងារសុចរិតទៀងត្រង់ចំពោះការងារមិនក្លែងបន្លំចង់បានទ្រព្យរបស់ចៅហ្វាយនីធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនឡើយជាពិសេសសេចក្តីស្មោះត្រង់របស់ចៅចិត្តនិងភាពក្លាហានហ៊ានប្រឆាំងត្បត់ជាមួយក្រុមចៅប្លន់នៅក្នុងព្រៃនិងពួកក្រុមចៅចូលមកប្លន់ដឹកនាំដោយលោកបាឡាត់ស្រុកកាន់តែធ្វើឲ្យខុននារីស្រឡាញ់ចិត្តកាន់តែខ្លាំងឡើងមិនត្រឹមតែប៉ុណ្ណោះទេចៅចិត្តជាកូនកតញ្ញូស្ដាប់តាមដំបូន្មានរបស់តាជឿមជាឪពុកជានិច្ចកាន់យកនៅធម៌អត្តាអត្តនោនាថោមានន័យខ្លួនទីពឹងខ្លួនមិនដែលភ្លេចសោះឡើយចំពោះការរស់នៅជាមួយអ្នកដទៃចៅចិត្តមានអធ្យាស្រ័យល្អជាមួយអ្នកដទៃចេះជួយយកអាសាអ្នកចិត្តខាងជួយបើករថយន្តជំនួសតាសុនជូនលោកលួងរតនៈទៅស្រុកសង្កែដើម្បីទុកតាសុនបានទៅសួរសុខទុក្ខប្រពន្ធរបស់គាត់ម៉ែយ៉ាងទៀតចៅចិត្តមានវិជ្ជាសម្បត្តិទោះបីជាគ្រួសារមានជីវភាពក្រីក្រយ៉ាងណាក៏ដោយចិត្តរត់ស៊ូរៀនសូត្ររហូតមានប្រកាសនិបត្តិចេះគិតគូរពិចារណាបានវែងឆ្ងាយចេះបើកឡានចេះជួសជុលឡាននិងចេះដឹកនាំកាន់កាប់គ្រប់គ្រងពួកកម្មករនិងកាន់កាប់បញ្ជីត្បូងបានល្អត្រឹមត្រូវថែមទៀតផងសរុបសេចក្តីមកឃើញថាចៅចិត្តមានលក្ខណៈសម្បត្តិយ៉ាងច្រើនមានរូបចរិយាសម្បត្តិវិជ្ជាសម្បត្តិមានតម្លៃអាចឲ្យយុវជនយកតម្រាប់តាមយ៉ាងច្រើនមានរូបសម្បត្តិតាមការបកស្រាយប្រធានខាងលើមានអត្ថន័យល្អសម្រាប់អប់រំយុវជនទាំងឡាយចេះរស់នៅដោយខ្លួនឯងដោយមិនពឹងពាក់លើអ្នកដទៃចេះស្រឡាញ់គ្នាចេះយកអាសាគ្នាក្នុងនាមយើងជាយុវជនគ្រប់រូបក៏បីធ្វើខ្លួនឲ្យមានលក្ខណៈសម្បត្តិល្អដូចចៅចិត្តដែរពាក្យជាភាសាខ្មែរសម្រាប់ក្មេងកម្រិតបឋមសិក្សាភាគ1ដល់ភាគ10សម្រាប់កុមារហ្វឹកហាត់ការចងចាំកម្រិតដំបូងទម្លាប់កុមារចេះអានសៀវភៅការហ្វឹកហាត់ពីកុមារភាពកាត់បន្ថយការលេងទូរស័ព្ទបង្កើតទម្លាប់កាន់សៀវភៅបង្កើនភាពសប្បាយរីករាយនៅក្នុងការសិក្សាលោកគ្រូអ្នកគ្រូអាចយកទៅពង្រឹងលើកសមត្ថភាពសិស្សបង្កើតជាល្បែងសិក្សាក្នុងថ្នាក់ឲ្យមានភាពទាក់ទាញតម្លៃពិសេសត្រឹមតែ2000ក្នុងមួយភាគនិង5ប៉ុណ្ណោះសម្រាប់សៀវភៅមួយឈុត10ភាគជាផល Telegram 01155135125សេវាគ្រប់គ្រង Page Promotion បញ្ចុះតម្លៃ50 2ខែថែមជូនការ Design Poster ស្អាតចំនួន5 3ខែថែមជូន1ខែដោយឥតគិតថ្លៃ1ឆ្នាំត្រឹមតែ20ប៉ុណ្ណោះចំណាយតិចតែលទ្ធផលជាទីគាប់ចិត្ត សេវាកម្មគ្រប់គ្រង page promotion ត្រឹមតែ35មួយខែជួយរៀបចំ page ស្តង់ដារតាមគោលការណ៍ Facebook ជួយសរសេរ caption អត្ថបទ post ឲ្យទាក់ទាញរបៀប post ក្នុង page ឲ្យភ្ញៀវឆាប់ស្គាល់ច្រើនពិសេសអ្នកចាប់ផ្ដើមអាជីវកម្មថ្មីមុនដាក់ boost ពិភាក្សាយ៉ាងម៉ត់ចត់ធ្វើយ៉ាងណាឲ្យ boost អស់លុយតិចប្រឹក្សាយោបល់មិនកំណត់ពេលធានាការ boost ជូនលក់ដាច់បានច្រើនជាងមុននិងសេវាដោះស្រាយបញ្ហាផ្សេង Boost មានប្រសិទ្ធភាពខ្ពស់ព័ត៌មានលម្អិតសូម chat ចូល Page ឬ chat ចូល Telegram 0115635125។